បាទពុកម៉ែបងប្អូនផ្ទះលក់ចម្ងាយត្រឹមតែ1គីឡូតែប៉ុណ្ណោះពីវិទ្យាល័យកបូលហើយយើងចុះពីផ្លូវជាតិលេខ4ត្រឹមតែ2គីឡូតែប៉ុណ្ណោះស្ថិតនៅនឹងបូរីវិមានមង្គលតែម្ដងហើយចំពោះតម្លៃវិញគឺគាត់លក់តម្លៃល្អមែនទែនផ្ទះមានចំណូលប្រចាំខែទៀតផងបាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបាទសូមបង្ហាញអំពីទីតាំងនៃផ្ទះដែលខ្ញុំបានប្រាប់ពុកម៉ែបងប្អូនតែម្ដងខាងក្រោយខ្នងនេះគឺជាទីតាំងនៃផ្ទះហើយផ្ទះនេះគឺជាម៉ូតវីឡាភ្លោះតែម្ដងហើយចំពោះតម្លៃវិញគឺតម្លៃតែ40000ជាងតែប៉ុណ្ណោះអាចចរចាបានហើយផ្ទះគឺមានចំណូលប្រចាំខែផងដែរពីការជួលផ្ទះអ្នកនៅផ្ទះបច្ចុប្បន្នមិនមែនជាម្ចាស់ផ្ទះណាពុកម៉ែបងប្អូនគឺគាត់ជួលពីម្ចាស់ផ្ទះនោះទេហើយការជួលរបស់គាត់នេះគឺគាត់ជួលបែបជានៅសម្អាតផ្ទះមិនមែនជួលដូចផ្ទះខ្លះក៏ក្រិចនោះទេហើយបើខ្ញុំនិយាយអំពីទំហំនៃផ្ទះវិញទំហំផ្ទះគឺមានទំហំទទឹង4ម៉ែត្រ2គុណនឹងបណ្ដោយ12ម៉ែត្រហើយចំពោះខាងមុខផ្ទះនេះនៅសល់ទំហំ5ម៉ែត្រហើយខាងក្រោយផ្ទះនៅសល់1ម៉ែត្រទៀតហើយចំពោះឯផ្ទះយើងគឺមានបន្ទប់គេងចំនួន2បន្ទប់ទឹកចំនួន3កន្លែងទទួលភ្ញៀវហើយនិងផ្ទះបាយផងដែរហើយចំពោះឯទីតាំងនៃផ្ទះគឺស្ថិតនៅនឹងភូមិកំបូលសង្កាត់កំបូលខណ្ឌកំបូលរាជធានីភ្នំពេញតែម្ដងហើយដូចខ្ញុំបានប្រាប់ពុកម៉ែបងប្អូនអញ្ចឹងថាយើងចុះពីផ្លូវជាតិលេខ4គឺចម្ងាយត្រឹមតែ2គីឡូតែប៉ុណ្ណោះគឺមកដល់ទីតាំងនៃផ្ទះហើយយើងគិតពីវិទ្យាល័យសាលាបឋមសិក្សាកំបូលគឺចម្ងាយត្រឹមតែ1គីឡូតែប៉ុណ្ណោះអញ្ចឹងហើយសម្រាប់ពុកម៉ែបងប្អូនដែលចង់បានទីតាំងផ្ទះនៅសង្កាត់កំបូលភូមិកំបូលពុកម៉ែបងប្អូនអាចអញ្ជើញមកមើលទីតាំងនៃផ្ទះនេះបានព្រោះទីតាំងនៃផ្ទះនេះគឺជាប់នឹងផ្លូវភ្លោះតែម្ដងមានសួននៅខាងមុខអញ្ចឹងសម្រាប់ព័ត៌មានលម្អិតផ្សេងៗពុកម៉ែបងប្អូនអាចទំនាក់ទំនងមកខ្ញុំបាទក៏បាននិងទំនាក់ទំនងទៅក្រុមហ៊ុនបងប្អូនរបស់ខ្ញុំបាទដែលមានលេខនៅខាងលើសូមអរគុណ។